នៅដើមឆ្នាំ2010ថ្មបានទៅរៀននៅអាមេរិកនិយាយហ្នឹងមិនដើម្បីលើកខ្លួនឯងប៉ុន្តែវាចំពេលដែលនឹងត្រូវដល់ថ្ងៃ14កុម្ភៈហ្នឹងហើយពេលហ្នឹងស្រុកយើងវាច្បុកច្បល់ពពកប្រពន្ធក្មេងនឹងគឺថាសុបាយជ្រួលជ្រើមទិញផ្កាអីចូលផ្ទះសំណាក់អីចឹងទៅថ្មចិត្តនឹងឃើញទេយីចាំមើលស្រុកគេហ្នឹងថាវប្បធម៌របស់គេហ្នឹងវាយ៉ាងម៉េចតែថ្ងៃ14កុម្ភៈស្រុកអកាំងហ្នឹងហើយទៅមើលទៅគ្មានឃើញអីស្ងាត់អីជ្រាបគ្មានអណាចជ្រួលជ្រើមពពកប្រពន្ធអីទេអីអាត្មាសួរគេទៅថាទេថ្ងៃណាថ្ងៃធម្មតាហើយបើថាគេត្រូវនាំប្រពន្ធកូនទៅហូបបាយហាងអីចឹងតិចតួចទិញផ្កាអីឲ្យប្រពន្ធអីចឹងតិចតួចចឹងទៅវាគ្មានអីនឹងត្រូវជ្រួលជ្រើមអីក្មេងខ្មាំងពពកពពូលសោះសាលាឯងគ្មានឃើញអ្នកណាមានសកម្មភាពស្អីប្លែកពីធម្មតាផងយើងអាត្មាភាពនឹកឃើញយើងជួនកាលយើងកូពីវប្បធម៌របស់គេមកនោះវាចង់ជ្រុលជាងអឺរបស់គេមែនតែនទៅទៀតវាទៅជារឿងអឺដូចថាចំបុកចំបល់ហើយជួនកាលទៅអឺរឿងខ្លួនឯងនេះអត់សូវដឹងឧទាហរណ៍ថាបនមេកបូជាគេធ្វើដើម្បីអីវិសាក់បូជាគេធ្វើដើម្បីអីគូបកំណើតពុទ្ធអីមិនទាំងដឹងផងពេលខ្លះទៅអ្នកខ្លះប៉ុន្តែបើអារបស់គេនោះដឹងណាស់ដល់ថ្ងៃដល់ខែបុណ្យទិវានៃក្តីស្រឡាញ់ស្អីណាហូលីវីនខ្មោចអីនិយាយអញ្ចឹងមិនបានន័យថាប្រឆាំងនឹងអីសកលភាវូបនីកម្មអត់ទេរឿងយើងរៀនសូត្រអំពីវប្បធម៌ដតីរឿងល្អល្អយើងយកមកអត់មានខាបអត់មានអីទេដូចថាអឺថ្ងៃមេដាថ្ងៃបេដាវាជារឿងល្អតើដៃវាធ្វើឲ្យយើងចេះនឹករលឹកដល់គុណមេដាបេដាប្រហែលថាពេលខ្លះទៅវាជ្រុលហើយជួនកាលយើងអត់ស្គាល់អត្តសញ្ញាណខ្លួនឯងហើយយើងលើកតម្កើងអ្នកដតីហ្នឹងឲ្យដែលជាអឺសញ្ញានៃភាពទន់ខ្សោយនិងរលត់រលាយនៃវប្បធម៌របស់ខ្លួនឯងហ្នឹងអញ្ចឹងក្នុងនាមយើងជាខ្មែរយើងរៀនឲ្យស្គាល់ខ្លួនឯងស្អីជាអត្តសញ្ញាណខ្លួនឯងហើយយើងរៀនទទួលយកនៅអ្វីដែលល្អធ្វើឲ្យយើងរឹងមាំប៉ុន្តែកុំឲ្យបោះខ្លួនឯងចោលអឺថ្ងៃហ្នឹងយើងផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សគ្រប់គ្នាទៅរួមទាំងអ្នកជាទីស្រឡាញ់របស់យើងនឹងប៉ុន្តែកុំឲ្យវាជ្រួលជ្រើមឲ្យវាទៅជារឿងចលាចលហើយខូចប្រពៃណីវប្បធម៌របស់ខ្មែរយើងចឹងទៅវាដល់ទៅពេលហើយទៅមានរឿងមានរាវឆ្លោះបែកបាក់មានកូនមានចៅក្នុងពោះទម្លាក់កូនចោលអីខូចចិត្តចងកលូតទឹកអីចឹងទៅវាច្រើនណាស់ដោយសារយកថ្ងៃហ្នឹងជាលេសហើយជួនកាលអាចទៅជារឿងចាប់បង្ខំឬក៏ថាវាទៅជារឿងដែលបង្ខំចិត្តទៅធ្វើអញ្ចឹងទៅអាហ្នឹងវាជាគ្រោះថ្នាក់មួយផ្លូវកាយផ្លូវចិត្តអើហើយក៏ជាគួរថ្នាក់នៃវប្បធម៌ការយល់ខុសរបស់យើងចំពោះអាថ្ងៃនឹងដែរអញ្ចឹងខ្ញុំគណៈសមាជិកចូលរួមប៉ុណ្ណឹងចា៎អរគុណច្រើន